តោះបងប្អូនយើងចាប់ដើមកលឹងចានស្បែកបាទកលឹងចានចាប់ស្បែកធាក់បាទដោយសារតែវាមានកលៈបងប្អូនបាទមានកលៈអញ្ចឹងយើងពេលដែលយើងដាក់ស្បែកធាក់ទៅគឺវាអត់ចាប់ល្អទេបងប្អូនបាទអញ្ចឹងទីសាបងប្អូនអាចដូរក៏បានដែរបងប្អូនបាទតែដូរបងប្អូនជ្រើសយករបស់ល្អល្អណាបងប្អូនបាទរបស់ល្អរបស់ស៊ីនបាទដាក់ទៅបានប្រើបានយូរតែបងប្អូនអត់ចង់ដូរទេបងប្អូនចង់កែច្នៃចង់ប្រើអញ្ចឹងណាបងប្អូនបាទជើយើងជើយកកលឹងបងប្អូនកលឹងអញ្ចឹងការកលឹងរបស់យើងមានវិធីសាស្ត្រយើងកលឹងបងប្អូនបាទបើយើងអត់មានវិធីសាស្ត្រកលឹងទេកលឹងទៅក៏ដាក់ស្បែកទៅកលឹងដែរអត់អេនទេបាទអានេះបោះបានបងប្អូនគូនេះបោះបានគូនេះក៏បោះបានដែរចំណែកគូនេះគឺយើងអត់បោះទេបងប្អូនដោយសារវាស្ដើងទៅបងប្អូនប្រាក់កើតទេអត់កើតទេហើយនេះបោះបានដែរបងប្អូនបោះបានតែគេនេះយើងដូរបងប្អូនផ្លិតនេះបាទហ្នឹងអញ្ចឹងប្រើបានតែបោកបានតែប៉ុណ្្នឹងទេហើយប៉ុណ្នេះគឺយើងប្រើកើតទេបងប្អូនបាទអញ្ចឹងយើងចាប់ដើមកលឹងបាទបាទបងប្អូននេះគឺតាមពេលនេះគឺកលឹងបងប្អូនបាទយើងកលឹងកុំឲ្យស៊ីច្រើនទេបងប្អូនស៊ីតែទីជិះថាបានបងប្អូនបាទយើងស៊ីច្រើនពេកវាស្ដើងបងប្អូនពេលយើងដាក់ស្បែកឆ្លាក់ទៅយើងរឹតទៅបានមែនល្អទេយើងបានភ្លឺដូចគេទេប៉ុន្តែយើងអាចប្រើបានបាទហើយយើងកន្លងស្មើហើយរលោងទៅបាទមកយកដូចកញ្ចក់ទេបងប្អូនប៉ុណ្ណឹងមកយើងប្រើបានហើយបាទនេះហើយបងប្អូននេះហើយបាទនេះឡើងទិញទៀតអានេះអត់ទេវាសនទិញចឹងអត់អីទេបងប្អូនបាទទិញអត់អីទេបាទប្រើបានហើយបាទអូខេបាទអរគុណច្រើនបាទអរគុណសម្រាប់ការស្រឡាញ់និងចូលចិត្តវីដេអូខ្ញុំបាទ